កផ្លែឈើជូរជាប្រភពនៃវីតាមីនដ៏សម្បូរបែបបើសិនជាស្អាតមែនហូឲ្យប្រពន្ធខ្ញុំមួយខ្លាំងខ្លាំងបាយលេឌីខេនបានមកជួបអស់លោកអ្នកនាងកញ្ញាវិញហើយលោកចាប់ជៀនក៏រំភើបដែរឲ្យតែមកជួបបងប្អូនម្ដងណែលោកចាប់ជៀនបាទប្រពន្ធខ្ញុំខ្លាំងហ្នឹងប្រពន្ធអ្នកគ្រប់គ្នាហ្នឹងក៏គេខ្លាំងដែរគេខ្លាំងគ្រប់គ្នាចាប្រពន្ធលោកចាប់ជៀនខ្លាំងអត់ខ្លាំងគេចូលទៅហៅថាមហាសែនខ្លាំងណាស់ណាបាទហ្នឹងហើយខ្លាំងដូចគ្នាបាទក្រុមពេលនេះលោកស្រីនាងកញ្ញានឹងបានឃើញវត្តមានគូស្វាមីភរិយាឬក៏គូដណ្ដឹងចូលរួមនៅក្នុងកម្មវិធីបានគូជាបន្តទៅទៀតសូមបង្ហាញវត្តមានគូស្វាមីភរិយានៅក្នុងកម្មវិធីប្រពន្ធខ្ញុំខ្លាំងមកកាន់កម្មវិធីរបស់យើងដូចតទៅជម្រាបសួរចាសូមជើញចាសូមជើញខាងនោះបានចាសូមជើញបានទេបាទស្វាគមន៍គូទី2ជាបន្តទៀតសូមជម្រាបសួរអ្នកពីចាសូមជួយមកខាងនេះអនុញ្ញាតជួបស្ដីបាទជួយជួយឆ្លងបាននេះគូទីទៀតបាទសូមបង្ហាញខ្លួនគូទី3អនុញ្ញាតស្វាគមន៍សូមជម្រាបសួរបាទជួយស្ដីមកជួយមកកាន់ទីកន្លែងបាទឥឡូវនៅសោមគូទី1ណាជាគូចុះក្រោយនៅក្នុងកម្មវិធីប្រពន្ធខ្ញុំខ្លាំងសូមអបអរសាទរអង្គនេះជម្រាបសួរចាជម្រាបសួរសូមអញ្ជើញខាត់មកជិតជិតគ្នានេះមកថ្ងៃនេះរីករាយនឹងបានវិលមកជួបគ្នាជាពិសេសនេះខ្ញុំតាមដែលនេះខ្ញុំនឹងលោកចាប់ជៀនបានឲ្យដឹងសិតតែអ្នកមិនធ្លាប់ចូលរួមនៅក្នុងកម្មវិធីប្តីខ្ញុំខ្លាំងឬក៏ប្រពន្ធខ្ញុំខ្លាំងទេនេះជាលើកទី1មែនទេទាំងអស់គ្នាសុខសប្បាយសុខសប្បាយចាសុំតោះលោកធ្វើការងារអ្វីដែរនឹងភរិយាខ្ញុំជាអ្នកសិល្បៈផ្នែកល្ខោនខោលអូចាចុះភរិយាវិញខ្ញុំប្រកបមុខរបរលក់ដូរហើយបានជួបគ្នាដំបូងនោះអ្នកណាសុំស្រឡាញ់ខាងណាមុនចាធម្មតាទេស្វាមីតែងតែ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 តំណែងតំណងខាងភរិយាមុនហើយសុំស្រឡាញ់មុនអូមើលបើអាចបង្ហាញជូនបងប្អូនយើងជាជាដូចថាល្ខោនខោលក្នុងក្នុងនាមរួមជាស្អីបន្តិចឬក៏ជាអីបន្តិចបានទេបាទឬអាចអាចធ្វើបន្តិចបានទេមិនប្រខំទេណាបើអាចបន្តិចបានទេជារយៈក៏បានជាស្វាបាទបាទអូឥឡូវបាទសុំរយៈមកក្បាច់ទៅស្វាមកក្បាច់ណាចាគាត់ដល់បងថាតើលោកសម្ដែងមួយតោះរយៈមុនបាទសុំបង្ហាញតួអង្គរយៈមុនបាទអូយ៉ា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 ទៅស្វាវិញហើយសុំស្វាម្ដងបាទអញ្ជើញបាទមកសុំស្វាយ៉ាយ៉ាយ៉ាអាអាចាចាអឺអឺអូចាទៀតបាទយកយេបើចាខ្ញុំឃើញស្វាដែរខ្ញុំឃើញគាត់រំស្វាយ៉ាងប៉ប់ប៉ប់ទៅមានអ្នកគាត់ស្វាឈ្មោះគាត់ស្វាញីខ្ញុំនឹងឈ្មោះអរគុណច្រើនបាទអរគុណបាទអរគុណច្រើនមើលទៅអាចថាឈ្នះហើយចូលរួមក្នុងកម្មវិធីនឹងយកបានឯ2លានរៀលអត់ដល់ដឹងណាស់បងថាមានសង្ឃឹមខ្លះខ្លះអញ្ចឹងខ្លះខ្លះណាចាអញ្ចឹងអរគុណច្រើនសូមអញ្ជើញខាងគូទី2ហើយយ៉ាងម៉េចដែរទៅចូលរួមក្នុងកម្មវិធីអូមានរំសប្បាយរីករាយមែនតើបានចូលរួមកម្មវិធីបាទអត់មានគិតថាខាតពេលទេចូលរួមក្នុងកម្មវិធីអត់ខាតទេបាទអញ្ចឹងចាំថាសុវ័យហើយសូមសួរអូនស្វាមីទៅត្រូវស្វាមីក៏ទៅស្វាមីអញ្ចឹងហ៎គាត់ឆ្លាញ់យកចិត្តទុកដាក់មួយយើងយ៉ាងម៉េចខ្លះស្រឡាញ់ចូលចិត្តទឹកដាក់ចង់មកដៃច្រើនទិញឲ្យចាំបងលុយបានមកធ្វើម៉េចហៅលុយបានប្រៃរលុយបានមកធ្វើម៉េចទុកណាគេអ្នកទុកខ្ញុំអរគុណច្រើនបាទឥឡូវបងវ៉ែមកជួបគូទី3វិញម្ដងបាទគូទី3បាទសុំទូទៅទៅខាងលោកជាស្វាមីវិញបាទ
ប្រកបមុខរបរអ្វីដែរបាទលក់ដូរតិចតួចបងលក់ដូរតិចតួចអាចលក់ជាមាសគីឡូទេក៏លក់ជាបាទលក់របស់ញ៉ាំនឹងឡើងបងអូលក់លក់របស់ញ៉ាំបាទជួបភរិយាគាត់ធ្វើអីដែរបាទលក់មួយគ្នាលក់ជាមួយគ្នាទេបាទលក់ដូរជាមួយគ្នាបាទចាចាតែមានបត់ហើយនៅអ្នកទាំងពីរមានពីរនេះមានពីរនេះស្រី1 6ឬក៏ស្រី2 6ស្រី1 6ចានឹងហើយអរគុណឥឡូវចូលមកដល់គូខាងបងវិញម្ដងចាយ៉ាងមិនថាចូលរួមនៅក្នុងកម្មវិធីមានធ្លាប់មើលឯងពីមុនមកធ្លាប់មើលវិញពេលមើលកម្មវិធីឃើញគេលេងឃើញគេប្រកួតអញ្ចឹងយ៉ាងមិនដែរមានអារម្មណ៍ថាចង់ចូលលេងចង់ចូលលេងលើកនេះប្រពន្ធមកប្រកួតណាមិនមែនប្តីមកប្រកួតទេណាហេចាហ្នឹងហើយបាទអរគុណណាឥឡូវដោយសារយើងបានសួរសុខទុក្ខគ្នាទៅវិញទៅមកអស់ហើយខ្ញុំចង់ឲ្យបាទមុនអញ្ជើញភរិយាទៅកាន់ទីកន្លែងចង់ឲ្យថាឥឡូវយើងអាចលើកទឹកចិត្តពួកគាត់ណាទឹកដៃគាត់ឬក៏ជួយគាត់សូមអរគុណច្រើនបេក្ខជនបេក្ខនារីដែលជាគូស្វាមីភរិយានឹងគ្នាចំណាយពេលវេលាដែលមានតម្លៃចូលរួមនៅក្នុងកម្មវិធីបរោះបរោះត្រៀមដេញថ្លៃនារីនារីដែលជាភរិយាត្រៀមធ្វើការប្រកួតប្រជែងកុំភ្លេចថាអ្នកឈ្នះបាន2លានប្រចាំសប្តាហ៍អត់ដឹងថាគូមួយណានោះទេប៉ុន្តែដឹងថាត្រៀមមកចាំមើលចាញ់មកសងួរអីគេខ្លះមិនចឹងហ៎លោកសវ៉ាត់បាទចានៅក្នុងនោះដែលកម្មវិធីរបស់យើងសូមជម្រាបថាយើងមានទាំងអស់មាន5វិញ្ញាសាមួយវិញ្ញាសាមួយវិញ្ញាសាបន្ទុក150បន្ទុករហូតតាំងពីវិញ្ញាសាទី1រហូតដល់វិញ្ញាសាទី4ណាចាអញ្ចឹងទៀមទាឲ្យបេក្ខជនស្វាមីទាំងអស់សន្សំបន្ទុកពីវិញ្ញាសាទី1ទី2ទី3រហូតដល់វិញ្ញាសាទី4បាននេះថាអ្នកណាដែលបន្ទុកតិចជាងគេយើងជម្រុះពីគូចាញ់អញ្ចឹងត្រូវខិតខំប្រឹងប្រែងពេលខ្លះយើងកុំមានអារម្មណ៍គិតថាយកយល់គេបន្ទុកយើងច្រើនហើយអញ្ចឹងយើងនេះថាឲ្យគេដេញថ្លៃយកទៅយើងទៅឱកាសគេតែប៉ុតអត់ទេប្រសិនបើបន្ទុកយើងច្រើនគឺជាទុនមួយដ៏ល្អសម្រាប់យើងទៅវគ្គចុងក្រោយគឺយើងមានអតិភិបជាងគេអ្នកដែលឈ្នះប្រចាំសប្តាហ៍គាត់មានឱកាសទៅវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់និងមានឱកាសទៅវគ្គផ្ដាច់ព្រាត់ដែលមានទឹកប្រាក់សន្ធឹកសន្ធប់នឹងផ្ដល់ជូនរួមជាមួយនឹងការឧបត្ថម្ភពីទឹកផ្លែឈើជូបស្នាមថាតំបងពីផងជា